ឥឡូវសំណួរបន្តទៀតសំណួរខ្ញុំមួយមកព្រះអង្គតើជាតិមុខជាតិក្រោយពិតឬអត់ល្បងឲ្យឆ្លើយថាម៉េចទោះបីអាត្មាថាពិតយើងអស់ឆ្ងល់អត់ហើយបើអាត្មាថាមិនពិតតែយើងឈប់ឆ្ងល់ដែរអត់វល់របស់វាមិនតាន់មកអញ្ចឹងបើអាត្មាថាពិតក៏អាត្មាអ្នកថាបើអាត្មាថាមិនពិតក៏អាត្មាអ្នកថាពួកយើងនៅតែវិសោអត់បានដដែលអញ្ចឹងបើតាមយោបល់អាត្មាថាមានក៏មានទៅមិនមានក៏ហើយទៅរស់នៅឲ្យល្អនឹងបច្ចុប្បន្នហ្នឹងទៅគុណធម៌បាសកសួរថាវេទនាជាបច្ច័យកតណ្ហាចុះពេលទុក្ខវេទនាអានេះសួរហើយហើយplanting ideas សួរសពថ្ងៃមានញោមស្រីអរញោមស្រីរបស់ព្រះអង្គជាគ្រូទីគាត់ចេះលេងល្បែងផ្សេងផ្សេងជាច្រើនហើយការយល់ដឹងធម៌របស់គាត់គឺតិចមែនទែនទាំងដែលគាត់មានកូនជាអ្នកបួសនៅពេលខ្ញុំកណាឃើញគាត់កំពុងតែធ្វើទង្វើខុសឬអំពើមិនល្អដូចជាលេងល្បែងជាដើមខ្ញុំកណាចង់ប្រាប់គាត់តែគាត់ដូចជាមិនស្ដាប់មិនយកចិត្តទុកដាក់ហើយគាត់ព្យាយាមបង្វែងដានពាក្យសម្ដីខ្ញុំកណារហូតនិយាយរួមទៅគាត់ជាមនុស្សដែលមានមានះរឹងរូសមិនសូវស្ដាប់សម្ដីអ្នកណាទេសប្ដាហ៍នេះខ្ញុំកណាលំបាកក្នុងចិត្តខ្លាំងណាស់វាធ្វើឲ្យប៉ះពាល់ដល់ការរៀនសូត្រខ្ញុំកណាថែមទៀតតើខ្ញុំកណាគួរធ្វើបែបណាអានឹងលោកប្អូនយល់តែមួយចំណែកហ្នឹងហើយយល់គ្រាន់ថាដឹងថាអំពើនឹងខុសអីចឹងតែនៅមិនទាន់យល់គ្រប់ជ្រុងទេណាលោកប្អូនត្រូវបង្កើនការយល់ដឹងខ្លួនឯងថែមទៀត នៅពេលដែលយល់ដំណើរធម្មជាតិមែនទែនលោកប្អូនអត់ពិបាកចិត្តទេឃើញធម្មតាដូចសំណួរដែលខ្ញុំកណាឆ្លើយខាងមុននោះអញ្ចឹងថាធម្មតាទី1កុំយកឈ្មោះថាអញអ្នកបួសនៅវាជាប់អានឹងយើងជាប់មួយខ្លួនឯងមិនសមណាម៉ែនោះអញ្ចឹងសោះអញជាអ្នកបួសប៉ុណ្ណឹងហើយធ្លាប់ទៅពយល់គេតែជាប់អញ្ចឹងលោកប្អូនកើតទុកហើយហើយជាប់ទី2ថាគាត់នឹងម៉ែអញនឹងម៉ែអញអានឹងជាប់នឹងកើតទុកមួយទៀតពូដំណើរនឹងបើយើងនិយាយទៅដល់បរមត្ថវាអត់មានម៉ែគេម៉ែអញអីទេអញជាអ្នកបួសអ្នកមិនបួសអីទេហើយគាត់មិនចង់អញ្ចឹងដោយខ្លួនគាត់ទេណាតួសម្បកខ្លួនគាត់ហ្នឹងគាត់មិនចង់អញ្ចឹងទេក៏ប៉ុន្តែវាអត់មានអត់តន់បាន uninstall program ដែលវាមានមកក្នុងខួរក្បាលគាត់នៅក្នុងចិត្តគាត់ហ្នឹងវានៅតែ run ធម្មតាអញ្ចឹងទៅហើយ version ថ្មី software ថ្មីក៏មិនតន់បានដាក់បញ្ចូលដែរឬក៏ antivirus ក៏អត់តន់បានអាប់ដេតដែរដូចជាវានៅតែរន់ទៅតាមតណ្ហាវាអញ្ចឹងទៅ
អញ្ចឹងព្រោះមានពេលខ្លះបើលោកប្អូនអត់បួសលោកប្អូនអត់បានយល់ថានឹងខុសទេលោកប្អូនអត់បាក់ចិត្តទេនេះអត់បាក់ចិត្តទេស្មើធម្មតាអញ្ចឹងណាឧទាហរណ៍ថាលោកប្អូនអត់យល់ថាអំពើលេងល្បែងឬក៏ស្អីស្អីហ្នឹងវាខុសអត់បានយល់អញ្ចឹងលោកប្អូនអត់បាក់ចិត្តហើយស្រាប់តែឃើញថានឹងខុសស្រាប់តែបាក់ចិត្តអត់ទេអរិយបុគ្គលលោកចែកអាក្រក់នឹងល្អដាច់ក៏ប៉ុន្តែលោកអត់បាក់ចិត្តទេឥឡូវឧទាហរណ៍ដូចព្រះសម្មាសម្ពុទ្ធចឹងឪពុកក្មេករបស់ព្រះអង្គសពពុទ្ធហ្នឹងឃើញទេមានជ្រះថ្លាជាមួយព្រះអង្គណាហើយប្រឆាំងជាមួយព្រះអង្គទៀតព្រះអង្គចង់ទៅប្រោសមិនត្រឹមតែមិនស្ដាប់ទេឲ្យគេបិទទ្វារនគរទៀតអត់ឲ្យព្រះអង្គចូលទេអានេះបើសិនជាយើងឯណាបើសិនជាយើងក្នុងនាមមានកិលេសឧទាហរណ៍ថាមានកិត្តិយសធំប៉ប៉ិនប្រពុតយើងអាចខឹងអីអញប្រពុតទៅណាមកណាមនុស្សទេវតាគោរពហើយនឹងមកបីដាមកបំបាក់មុខអញបិទទ្វារអត់ឲ្យចូលទៀតបើគេដឹងអញខ្មាស់គេមិនទៅណាអានេះបើយើងយកកិលេសយកទៅដាក់ហើយយើងវាធំដោយប្រពុតទៅហើយប៉ិនដល់ឡាព្រះសម្មាសម្ពុទ្ធវាអត់អកិលេសខាងក្នុងនេះនៅពេលដែលប្របីដាក្មេកឲ្យគេបិទទ្វារនគរអត់ឲ្យចូលព្រះអង្គញឹមអនន្តសួរបើពិតព្រះអង្គដ៏ចម្រើនម៉េចបានព្រះអង្គទ្រង់ញឹមមនាលអនន្តបិទាក្មេកតថាគតជួយមិនបានទេតថាគតជួយអត់បានហើយមិនត្រឹមតែប៉ុណ្្នឹងទេ7ថ្ងៃទៀតនឹងបទធននៃស្រូបហើយនឹងហ្នឹងព្រះអង្គអត់ជួយបានផងហ្នឹងប្រពុតហើយប៉ិនសួរថាព្រះអង្គពិបាកចិត្តទេអត់ពិបាកទេប៉ិនសួរថាព្រះអង្គអត់ខ្វល់ខ្វាយជាមួយទេថាខ្វល់ធ្វើហើយការងារព្រះអង្គច្រើនណាស់ព្រះអង្គនៅឆ្លៀតពេលទៅដល់កន្លែងទៅប្រោសដល់កន្លែងមានអង្គនាមថាខ្លាយជាប្រពុតហើយបៃតាក្មេកត្រូវតែមករស់អត់ទៀតទៅដល់កន្លែងទៀតឃើញទេព្រះអង្គធ្វើការងាររបស់ព្រះអង្គហើយប៉ិនបើធ្វើមិនបានអូខេកិច្ចដែលគួរធ្វើយើងធ្វើរួចហើយចុះបើនៅនោះមិនកែអូខេតាមតំណើម្ដាយយើងក៏ដោយឪពុកយើងក៏ដោយបងយើងក៏ដោយអ្នកណាក៏ដោយយើងធ្វើក្នុងទួនាទីរបស់យើងឲ្យអស់ពីចិត្តពីថ្លើមរបស់យើងធ្វើអស់ចិត្តមិនធ្វើឲ្យចោលទេក៏ប៉ុន្តែដឹងថាមិនបានទៅហើយទុកតាមតណ្ហាទៅដូចពេតអញ្ចឹងបើព្យាបាលមិនបានហើយធ្វើម៉េចដាច់ខ្យល់ហើយនឹងធ្វើម៉េចហ្នឹងហើយជួនកាលពេលវេលាមិនតាន់មកដល់អីអញ្ចឹងទៅយើងអាចជួយអីក៏បានអញ្ចឹងលោកប្អូនត្រូវមិនត្រូវធ្វើឲ្យវាប៉ះពាល់ដល់ការសិក្សាទេអាចត្រូវគិតចេះវិញគិតថាពេលនេះប្រហែលជាអញអានឹងគិតរឿងអញណាគិតតាមលក្ខណៈមានមនុស្សមានកិលេសវិញគិតថាអាចមកពីអញហ្នឹងវាមិនតាន់មានសមត្ថភាពគ្រប់គ្រាន់ការសិក្សាវាមិនតាន់គ្រប់ជ្រុងជ្រោយហើយក្នុងសង្គមគេមិនតាន់ទទួលស្គាល់អញ្ចឹងបើសិនជាអញថ្ងៃក្រោយទៅអញទៅជាមនុស្សមានប្រយោជន៍នៅក្នុងសង្គមអញ្ចឹងអាចមានឥទ្ធិពលប្រហែលជាម៉ែហ្នឹងគាត់អាចគិតអាចគិតថាអូលោកកូនអញហ្នឹងមនុស្សមានប្រយោជន៍អីចេះចុះណាគាត់អាចគិតចឹងត្រូវជំរុញអាកន្លែងហ្នឹងឲ្យទៅជាការប្រឹងរបស់លោកប្អូនវិញការខំខឹងប្រឹងរៀនហ្នឹងគាត់ដឹងថាវាមិនតាន់ it's not time
ណាវាមិនតន់ជាពេលវេលាទេអញ្ចឹងអញត្រូវតែប្រឹងមិនអាចឲ្យបញ្ហាហ្នឹងឲ្យប៉ះពាល់ការសិក្សារបស់បងប្អូនទេណាអាហ្នឹងគាត់ធ្វើខុសរឿងនោះហើយបងប្អូនគាត់ណាបញ្ហាប៉ុណ្ណឹងធ្វើឲ្យប៉ះពាល់ការសិក្សាអាហ្នឹងលោកប្អូនឈ្មោះថាអត់យល់មួយយ៉ាងទៀតហ្នឹងព្រោះជើងការអាចគិតថាពេលហ្នឹងវាអត់តន់ជាពេលវេលានៅឡើយ It's not time yet មិនតន់ជាពេលវេលាទេអញមិនតន់មានសមត្ថភាពគ្រប់គ្រាន់អញ្ចឹងត្រូវបង្កើនសមត្ថភាពទៀតប្រើយុទ្ធសាស្ត្រហៅថាឡោមអីវ័យលុកជនបទឡោមឡោមព័ទ្ធទីក្រុងណាយើងទៅត្រង់អត់បានយើងទៅអប់រំនៅនេះបានយូរយូរយើងខ្លាចទៅជាមនុស្សមានប្រយោជន៍ហ្នឹងហើយទៅសង្គមគេទទួលស្គាល់ថាយើងជាមនុស្សមានប្រយោជន៍និយាយនៅនេះគេស្ដាប់និយាយនោះគេស្ដាប់ណែអតិពលជះដល់គាត់អូកូនអញគ្រាន់បាល់ហ្នឹងហើយបើអញទៅធ្វើអីមិនសមរម្យទៀតណោះពេលនោះគាត់អាចគិតអញ្ចឹងព្រោះអីព្រោះខ្ញុំកណាពិសោធន៍រួចហើយពាក្យថាឲ្យលះនេះឲ្យលះនោះឲ្យលះផឹកស្រាឲ្យលះធ្វើនិស្សិតឲ្យលះពាក្យនិយាយស្រួលទេប៉ុន្តែ real life ជីវិតពិតជាងការវាអត់ងាយដូចយើងនិយាយទេដូចញោមខ្ញុំកណាពីមុនគាត់ជក់បារីគាត់ជក់តាំងពីមិនតន់ស្លៀកខោតន់ចេះស្លៀកខោរហូតមកសម័យរដ្ឋកម្ពុជាគេចាប់ទៅហ៊ានយ៉ាងម៉េចចាប់ទៅក5មិនក៏ដោយរត់រួចហើយហ្នឹងក៏សុកចិត្តមកយកឆ្នាំយកទៅជក់វិញការឆ្នាំមូដែរគាត់ថាអូយអាណាអត់ឆ្នាំអីអាណាចាប់ទៅណាចាប់អញ្ចឹងញៀនដល់ប៉ុណ្ណឹងអីស្រាក៏គាត់ចេះហូបតាំងពីយូរដែរអូអីនៅស្រុកហ្នឹងត្រូវធ្វើស្រែធ្វើស្រែត្រូវធ្វើនេសាទធ្វើនេសាទនេសាទហ្នឹងមិនទៅមានទៅបានអីទេកណ្ដាលចាំឆ្នាំហ្នឹងខ្ញុំកណែគ្រាន់តែយល់ដបងដូចលោកប្អូនអញ្ចឹងគាត់នឹងដឹងថាអូសម្រាប់សัตว์នឹងវាបាបចេះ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 ទៅប្រាប់ញោមត្រង់ត្រង់មកដល់ប្រាប់ញោមត្រង់ត្រង់ញោមថាហើយកាលហ្នឹងបងអូនខ្មែរនៅតូចតូចស្រីស្រីហ្នឹងញោមថាបើតាញោមពីរនាក់នេះញោមមិនអីទេញោមមិនទៅដាក់មងចងសទូចអីក៏បានដែរប៉ុន្តែគ្រូសាស្ត្រយើងមានបៀវត្តណាហើយបើនឹងខឹមតលក់ស្រូវនឹងទិញមកហូបនឹងតិចអស់ហើយបើមិនទៅដាក់មងទៅចងសទូចមកចាំឆ្នាំហើយបើតាញោមមានតែស្អីចុះបងប្អូនភ្នែកកឡង់កឡង់ឲ្យគ្នាអំបិលប្រហុកមួយញោមហ្នឹងបានខ្ញុំកណាភ្ងាខ្លួនមកបើនិយាយច្រើនដែរអត្មាថាខ្ញុំមិនណាថាអញ្ចឹងទៀតអញ្ចឹងញោមសុកចិត្តដើម្បីគេធ្លាក់នរកខ្លួនឯងទេយើងវាកើតគេមកហើយវាត្រូវទទួលខុសត្រូវអញ្ចឹងហើយនរកអីមិនដឹងគាត់និយាយអញ្ចឹងគាត់និយាយស្ងាត់ស្ងាត់ទេញោមប្រុសកាលនោះអញ្ចឹងយើងដឹងថាអូអានិយាយស្រួលទេក៏ប៉ុន្តែដល់យើងយកអាពាក្យនឹងយកទៅដាក់នោះពិបាកអញ្ចឹងបានមើលមកខ្លួនឯងវិញថាអូមកពីអញអត់តន់មានសមត្ថភាពគ្រប់គ្រាន់ទេនឹងណាមួយអត់តន់បានជួយអីគាត់អត់តន់បានរំលែកអីគាត់ហើយយើងយល់ពីទុក្ខលំបាកមែនហើយគាត់មិនមែនថាអញ្ចឹងឯងគាត់មាននេះឯណាញោមសរសើរគាត់ថងថានៅពេលក្រោយមកខ្ញុំកណាថ្មាក្រោយមកទៀតណាបានទៅធ្វើជាគ្រូបរៀនគ្រូអីឯកាលនឹងឆ្នាំ98ប៉ុន្តែមុននឹងបន្តិចនៅជាសាមណេរនៅឡើយបន្ទាប់ពីនិយាយហើយគាត់មិនមែននៅធ្វើពេញទេគាត់គិតថា
កូនអញបួសហើយម្យ៉ាងទៀតលោកទេសនាអីប្រាប់គេអញ្ចឹងទៅបើដឹងថាញោមនៅធ្វើបាណាតិបាតអញ្ចឹងខ្មាស់គេអញ្ចឹងគាត់អត់លះដាច់ឈឹងហ្មងទេពីមុនគាត់ទៅដាក់មងទៅតង់ចងសទូចគាត់ទៅពេលថ្ងៃពេលអីមកដោះមងអីញ៉ាញ៉ៃពេញតែមុខហ្នឹងមុខផ្ទះហ្នឹងប៉ុន្តែតាំងពីហ្នឹងមកគាត់ទៅតែពេលយប់ឯងគាត់ឲ្យគេឃើញពេលថ្ងៃគាត់ខ្មាស់គេឃើញទេខ្មាស់គេដល់អញ្ចឹងយើងយល់ពីបេះដូងគាត់ថាគាត់ចង់ឈប់តែឈប់វាអត់កើតអញ្ចឹងគិតថាអញត្រូវតាមានចំណែកមួយនៅក្នុងការជួយគាត់ឧបត្ថម្ភគាត់ហ្នឹងហើយហើយបើឧបត្ថម្ភគាត់ឯងគាត់មិនកែទៀតអាហ្នឹងយើងអត់មានកំហុសឯងអញ្ចឹងបានអាត្មាប្រឡងជាប់គ្រូទៅបរិញ្ញាប្រាក់ខែមិនដែលចាយមករៀនទេឲ្យគាត់ដើម្បីម្ហូបអាហារអីអីអញ្ចឹងទៅដល់ពេលបានដោះស្រាយឲ្យគាត់គាត់ឈប់មែនថាអូពាក្យសម្ដីដែលយើងនិយាយវាអត់ស្រួលដូចរឿងមែនទេនេះឈប់ផឹកស្រាទៅឈប់ដាក់សម្លាប់សត្វទៅតែយើងជួយសម្រួលគាត់យ៉ាងម៉េចជាសរុបរួមមកវិញខ្ញុំកណាអឺគ្រាន់តែបញ្ញាក់លោកប្អូនថាលោកប្អូនមិនអាចធ្វើឲ្យខ្លួនឯងប៉ះពាល់ការសិក្សាព្រោះគាត់លេងល្បែងឬស្អីស្អីត្រូវដឹងថាលោកប្អូនត្រូវតែបន្ថែមការសិក្សានឹងទ្វេដងបានត្រូវថាអញត្រូវតែបញ្ចេញបំពេញវិជ្ជាគុណថែមទៀតដើម្បីបាននៅលក្ខណៈគ្រប់គ្រាន់ដើម្បីជួយស្រោចស្រង់គាត់សំណួរជាបន្តសម័យថ្មហ្នឹងមានថាមានគ្រូចិនម្នាក់គាត់ថាបើមិនបានសែនទេគឺឈ្មោះថាមិនដឹងគុណឪពុកម្ដាយតើការដឹងគុណតើតែសែនទៅឈ្មោះថាដឹងគុណឬអាហ្នឹងគាត់ថាអាហ្នឹងសំខាន់យើងយល់ថាម៉េចហ្នឹងហើយពាក្យថាដឹងគុណគឺដឹងសេចក្តីល្អប៉ុន្តែយើងទៅមើលការសែនមើលសែនឲ្យឬក៏សែនសុំការដឹងឲ្យធ្វើតបឈ្មោះថាជាការដឹងគុណចុះទៅសែនសុំហ្នឹងអាហ្នឹងដឹងហ៎ណូសែនហិងសុំបងប្អូនគ្នាសុំឲ្យរស់ស៊ីមានបានចេះចង់ហ្នឹងសុំហ្នឹងទៅសុំរបៀបដឹងគុណតួដឹងគឺជាតួបញ្ញាឧទាហរណ៍ឥឡូវយើងក៏និយាយមួយខ្មោចនិយាយមួយមនុស្សដូចគ្នាមនុស្សដូចគ្នាយើងអាចដឹងគុណបានទេដឹងបានហើយរឹតតែត្រូវដឹងទេអាមនុស្សនៅរស់ហ្នឹងឧទាហរណ៍យើងក្រលំបាកតោកយ៉ាក់មែនទែនមកពេលហ្នឹងគិតថាធ
ូវស្លាប់ជួបគ្រោះត្រូវស្លាប់ជួបភ័យអាសន្នត្រូវស្លាប់ប៉ុន្តែមានសប្បុរសម្នាក់ហ្នឹងគាត់ជួយយើងឲ្យរួចពីសេចក្តីស្លាប់មកពេលហ្នឹងថ្ងៃក្រោយជួបគាត់នឹងភាសាដឹងគុណគាត់ហ្មងហៅគាត់ចូលហាងសឹងតែសពះគាត់អរគុណគាត់ហើយហៅគាត់ទៅវិសាបាយហើយថ្លែងអំណរគុណគាត់ឃើញលក្ខណៈដឹងគុណគេធ្វើចឹងហ្នឹងឃើញទេចុះបើក្រាន់តែចេះអេគាត់នឹងធ្លាប់ជួយអញគិតហៅគាត់ចូលហាងម្ដងហើយសុំលុយបន្ថែមទៀតដើម្បីខៃឡូបានខ្លះទៀតតើលក្ខណៈហ្នឹងលក្ខណៈដឹងគុណទេណូមែនទេអានេះសលឹងផ្សេងទៀតតាសំឡងផ្សេងទៀតហ្នឹងចាំមិនយើងគុំថារឿងកតញ្ញូរឿងដឹងគុណធ្វើរាល់ថ្ងៃសិលសវោការដឹងគុណកតញ្ញូថាអត់ទេអាមើលទៅមិនសូវឃើញកតញ្ញូទេធ្វើបុណ្យថាបុណ្យកតញ្ញូឲ្យសុំសុខសុំសេរីសុំឲ្យបានសុខចេះសុំឲ្យបានសុខធ្វើសុំហ្នឹងមានធ្វើឲ្យណាកតញ្ញូដឹងឲ្យឲ្យដឹងឲ្យឲ្យវិញដឹងឲ្យឲ្យវិញអាហ្នឹងគេហៅកតញ្ញូកតវេទីគ្រូខំបរៀនយើងមកជួបគាត់ទៅយើងដល់ខែមន់សនរដូវយកអីទៅឲ្យគាត់មិនអីយកអីទៅសុំគាត់ទេចាសែនហ្នឹងមិនភាកច្រើនហ្នឹងណាសែនសុំហ្នឹងដល់ពេលហ្នឹងសុំមកខៃឡូវាមានចេះមានចុះដឹងគុណស្អីប៉ិននៅក្នុងអំពើដូចគ្នាអញ្ចឹងមែនការគោរពភ្នោគោរពធាតគោរពអីបើ express your feeling ណាបញ្ចេញនៅបញ្ជាក់នៅអារម្មណ៍របស់យើងចិត្តរបស់យើងថាយើងនឹករលឹកដឹងគុណមែនអត់សុំទេណាអត់សុំទេដូចយើងថ្វាយបង្គំព្រះសម្មាសម្ពុទ្ធអញ្ចឹងយើងបានរៀនយើងបានសិក្សាបានបប្រតិបត្តិបានពលត្រូវនៅសេចក្តីសុខក្នុងចិត្តអញ្ចឹងយើងក៏ថ្វាយបង្គំអរគុណព្រះអង្គ express our sincere thanks នៅការអរគុណបង្ហាញនៅការអរគុណដល់ក្រៃលែងចំពោះព្រះអង្គហើយមិនដឹងទៅប្រាប់ព្រះអង្គនៅណាក៏មានពុទ្ធរូបនឹងជាតំណាងសេចក្តីល្អនឹងកាន់តែកើតឡើងទៀតអត់សុំទេណាតែសុំមកវិញខាតទៀតតែសុំខាតទៀតហ្នឹងហើយមិនដឹងថាញាតិញោមយល់ពីពាក្យដឹងគុណនឹងបានកម្រិតណាទេដឹងមានន័យថាអ្វីដែលគេធ្វើឲ្យយើងហ្នឹងវាគ្រប់គ្រាន់ហើយឡើងត្រូវការទៀតហើយអាហ្នឹងឈ្មោះថាដឹង too much ណាដោយឪពុកម្ដាយគាត់ខំប្រឹងតាំងពីយើងកូនក្មេងមកតូចរហូតដល់យើងធំយើងរៀនចប់អូយការខិតខំប្រឹងប្រែងរបស់គាត់នឹងវាធំធេងណាស់អាដឹងអញ្ចឹងហៅថាដឹងគុណអត់មានអាកំណត់ចង់បានស្អីពីគាត់ទៀតទេអាហ្នឹងបានហៅថាដឹងហើយបានវាបន្ថែមដោយពាក្យថាកតវេទីកតវេទីនឹងធ្វើឲ្យវិញធ្វើតបទៅវិញធ្វើតបទៅវិញអាដឹងគឺក្នុងកំណត់ដែលយើងគិតដឹងហើយដល់តែយើងធ្វើតបទៅវិញនៅសេចក្តីល្អហ្នឹងគិតឲ្យទៅវិញហ្មងណាឲ្យទៅវិញអាហ្នឹងបានហៅថាដឹងគុណហើយចាំមើលខែភ្ជុំអាដឹងទៅដល់ជូននំសមម៉ែពី3ប៉ុន្មែកំភ្លេចអាដីស្រែនឹងទុកឲ្យខ្ញុំអានឹងដឹងដែរណូអានឹងទៅសោកប៉ាន់ដែរនំអើយវាសបូរចឹងហ្នឹងយើងរាល់ថ្ងៃyou
តើពាក្យថាទឹកអំចាត់មានសេចក្តីយ៉ាងណាទឹកអំចាត់បើសិនជាយើងប្រើពីវិន័យអាហ្នឹងនិយាយពីទឹកជ្រលក់ជីវរបើយើងឥឡូវមានប្រើអាហ្នឹងទៀតអីទេព្រោះពីដើមនៅកណាត់សសុទ្ធអញ្ចឹងយកទឹកដែលធ្វើពីសំបកឈើឬក៏ស្លឹកឈើអីហ្នឹងបុកទៅវាដូចទឹកលាក់អញ្ចឹងណាហើយយកមកជ្រលក់ហៅថាទឹកអំចាត់រិតអាកាស៊ីសុថាបើគេយកពុទ្ធសាសនាធ្វើជារបរតើមានទោសឬអត់ព្រះអង្គទេរបរហ្នឹងយើងចែកតាមកម្រិតរបស់វាទៅណាបើជារបរឧទាហរណ៍ថាឥឡូវគាត់លក់សភើធរអត់មានបញ្ហាអីទេគេទិញបានគាត់យកអត់មានបញ្ហាឥឡូវឧទាហរណ៍ថាឥឡូវថត memory ធัวសម្រាប់លក់គាត់ប្រកាសថាលក់ហ្មងអត់ពុកលួយណាប្រកាសថាលក់ហ្មងអត់អីប៉ិនណាបើអញ្ចេះវិញបោះសភុតែចែកធម្មទានដល់គេដល់ហើយស្រាប់តែយកទៅលក់ប្រាប់គេថាចែកធម្មទានហើយស្រាប់តែយកទៅលក់អាហ្នឹងមានទោសប៉ិនណាតាំងពីបោះយកលុយខ្លួនឯងទៅបោះអត់មានយកលុយពីណាមកបោះហ្នឹងហ្នឹងហើយបោះអីលក់ហើយសុំសិទ្ធិពីអ្នកសរសេរមកអ្នកសេគេមិនប្រកាន់ទេក៏លក់ទៅអត់មានអីទេពួកគាត់បានប្រកាសថាគាត់បោះលក់អត់អីប៉ិនរបរហ្នឹងមិនដឹងថាអ្នកសួរយកក្នុងន័យអីឬក៏ទៅបើទៅពិធីកម្មទៅទៅកុហកគេទៅធ្វើបុណ្យនេះបានច្រើនឲ្យគេចូលលុយឲ្យច្រើនដើម្បីយកលុយមកចាយខ្លួនឯងអាហ្នឹងគិតមើលទៅដាវីយូកណាថ្វាយគុំអ្នកជ្រះថ្លៃក្រៃលែងពេលកណាបានស្ដាប់បធរក្នុងពេកលោកម្ចាស់មានសំណួរច្រើនណាស់ត្រូវសួរតែដល់ពេលលោកម្ចាស់គ្រូឡាយផ្ទាល់ភ្លេចអស់លីងគ្រាន់តែកណាដោនឡូតបធរណាសេតតទៀតដឹងថាមិនដាច់បាត់ហ្នឹងហើយឥឡូវសំនៀងសំនៀងសុថាតាការដែលកណាយកព្រះធម៌ម្ចាស់គ្រូពញ្ញុលចាក់ប៉ះលឺលឺបំណងចង់ឲ្យអ្នកចិត្តខាងបានយល់បានស្ដាប់ដែរតើជាអំពើត្រឹមត្រូវទាំងមិនដឹងចិត្តគេចង់ស្ដាប់ឬក៏អត់គួរបន្តទៀតទេអានឹងយើងស្ទាបស្ទង់មើលទៅយើងបំណងល្អវានៅតែល្អអញ្ចឹងប៉ិនយើងមើលពេលមើលវេលាផងយើងកាលពេលគេដេកពួនអីយើងចាក់អានឹងវាខុសកាលហ្នឹងហើយมันជាទាស់ខុសអីទេព្រោះជាធម្មតាគេចាក់ស្អីដែលវាអត់ប្រយោជន៍ហ្នឹងវាច្រើនណាស់
បាសរាំច្រៀងអីដល់យប់ដល់អាធ្រាត្រអីគ្មានណាហ៊ានស្រែកទេក៏ប៉ុន្តែយើងចាក់អញ្ចឹងជួយកែគីថាមែនប៉ិនវាពាក់ព័ន្ធនឹងបំណងរបស់យើងថាតើបំណងរបស់យើងយើងចាក់ដើម្បីអីបើដោយការអនុគ្រោះទេវាអត់មានតោះខុសអីទេអឺអ្វីបើតើយើងវាមិនដឹងចិត្តគេក៏ពិតមែនអារឿងការអន់ចិត្តរបស់គេវាជារឿងផ្សេងណាចិត្តអន់ចិត្តរបស់គេប៉ុន្តែសំខាន់កុំឲ្យប៉ះពាល់សិទ្ធិគេទៅពេលគេដេកឬក៏កន្លែងគេសិក្សារៀនសូត្រយើងចាក់ទៅវាគេស្ដាប់អត់ឮអាហ្នឹងយើងមើលកុំឲ្យប៉ះពាល់សិទ្ធិប៉ុន្តែធ្វើតែឮនៅក្នុងម៉ោងធម្មតាតែគិតថាអត់អីម៉ោងដូចជាអស់ហើយនឹងសុំមិនបន្តទៀតទេសំណួរនៅមានច្រើនទៀតឥឡូវនៅសល់តែ1នាទីទៀតនាឡិកានឹងវាយសញ្ញាប្រាប់ថាម៉ោង11យប់នៅទីនេះអឺដើម្បីបញ្ហាទាំងឡាយរសាយពីចិត្តយើងទៅសូមអ្នកស្ដាប់ទាំងឡាយនឹងកុំព្យាយាមបង្ខំចិត្តឲ្យឈប់គិតទៅលើរឿងអ្វីដែលយើងមិនចង់ដឹងហ្នឹងចុងក្រោយយើងចិត្តដល់ពេលសម្រានទាំងអស់គ្នាហើយថាឲ្យចិត្តវាធ្វើការរបស់វាធម្មតាចង់ខឹងឲ្យវាខឹងទៅចង់ស្រឡាញ់ឲ្យវាស្រឡាញ់ទៅចង់ច្នែនឲ្យវាច្នែនទៅប៉ុន្តែកុំភ្លេចមានសតិតាមដានថាតើវាកំពុងប្រកបអញ្ចឹងមែនអត់មើលយូរយូរយូរទៅវាហត់ដែរហ្នឹងហើយអញ្ចឹងសម្រាប់ថ្ងៃនេះសន្មតថាដល់ពេលតែប៉ុណ្ណឹងសូមមស្ការលានិងចម្រើនពលារាត្រីសួស្តីបង